ជាកិច្ចចាប់ដើមលោកឈឹមសុមេតនឹងជូនដើមរឿងព័ត៌មានសំខាន់ៗនៅរាត្រីនេះក្រមការពារសិទ្ធិមនុស្សរិគុណដល់ការគ្មានសកម្មភាពអន្តរជាតិនៅមុនការបោះឆ្នោតនៅក្នុងប្រទេសកម្ពុជាដែលគ្មានគណៈបកប្រឆាំងធំជាងគេចូលរួមទីភ្នាក់ងារព័ត៌មានរដ្ឋនៃប្រទេសយើងនិយាយថាមនុស្សមួយចំនួនបានស្លាប់ហើយមានមនុស្សរាប់រយនាក់ទៀតបានបាត់ខ្លួននៅក្នុងការធ្លាយទំនប់ទឹកមួយសហរដ្ឋអាមេរិកប្រើវោហារសាស្ត្រប្រឆាំងនឹងប្រទេសអ៊ីរ៉ង់នៅក្នុងការផ្សាយរបស់ VOA នៅរាត្រីនេះយើងខ្ញុំមានសេចក្តីរាយការណ៍អំពីរដ្ឋាភិបាលកម្ពុជារិះគន់ខ្លាំងៗដល់អ្នករាយការណ៍ពិសេសរបស់អង្គការសហប្រជាជាតិចំពោះការអធិប្បាយលើការបោះឆ្នោតរដ្ឋាភិបាលវឹកហាត់កម្លាំងសមត្ថកិច្ចនិងត្រៀមបង្ក្រាបបាតុកម្មដែលអាចកើតមានក្នុងពេលបោះឆ្នោតលោកហងវិទូប្រធានក្រុមអ្នកវិភាគវ័យក្មេងបានលើកឡើងថាការវឹកហាត់នេះគឺជាការគម្រាមកំហែងដល់គ្រប់ភាគីឲ្យមានការភ័យខ្លាចប៉ុណ្ណោះអាប់ហើយជាវាធ្វើនេះគឺដើម្បីគម្រាមទាំងអ្នកដែលគាំទ្រប្រជាជនកម្ពុជាដែលមានគំនិតចង់រើប្រាស់ផងហើយនឹងគម្រាមទៅដល់អ្នកដែលប្រឆាំងទៅនឹងរដ្ឋបាលការបោះឆ្នោតផងចឹងណាទាំងគម្រាមទាំងពីរទាំងគ្នាឯងផងគម្រាមទាំងអ្នកដទៃទៀតបន្ទាប់ពីសេចក្តីរាយការណ៍ទាំងនេះយើងខ្ញុំនឹងមានកម្មវិធី Hello VOA ពិសេសដែលពិភាក្សាអំពីកម្មវិធីនយោបាយគណៈបកសម្បុកឃុំសង្គមប្រជាធិបតេយ្យដែលមានលោកមុំសណងដូប្រធានគណៈបកសម្បុកឃុំសង្គមប្រជាធិបតេយ្យជាវាគ្មិនលោកអ្នកនាងនឹងបានស្ដាប់សេចក្តីរាយការណ៍ហើយនឹងកម្មវិធី Hello VOA ពិសេសនេះក្រោយព័ត៌មានអន្តរជាតិដែលផ្សាយផ្ទាល់ដោយលោកឈឹមសមេតសូមអញ្ជើញលោកសមេតអរគុណវិទ្យាស្ថានប្រជាធិបតេយ្យជាតិហៅកាត់ថា NDI ដែលសហរដ្ឋអាមេរិកផ្ដល់ប្រកាសឲ្យនឹងក្រុមការពារសិទ្ធិមនុស្សនានានិយាយថាពួកគេមានការសង្កត់ចិត្តនឹងការគ្មានសកម្មភាពអន្តរជាតិនៅមុនការបោះឆ្នោតទូទៅក្នុងប្រទេសកម្ពុជានៅថ្ងៃអាទិត្យដែលគេរំពឹងថានាយករដ្ឋមន្ត្រីហ៊ុនសែនដែលបានកាន់អំណាចយូរយារមកហើយនឹងឈ្នះដោយងាយប្រជារាស្ត្រខ្មែរនឹងទៅបោះឆ្នោតដែលពួកអ្នករិះគន់ហៅថាការប្រណាំងសេះដែលមានសេះតែមួយនៅក្រៅតុលាការកំពូលបានសម្រេចថារំលាយគណៈបកសង្គ្រោះជាតិហៅកាត់ថា CNRP ដែលជាគណៈបកប្រឆាំងតែមួយគត់នៅក្នុងប្រទេសកម្ពុជាកាលពីឆ្នាំទៅមិញមួយខែក្រោយពីគណៈបក CNRP បានត្រូវរំលាយសហរដ្ឋអាមេរិកបាននិយាយថាខ្លួននឹងបដិសេធមិនផ្ដល់ទឹកថការឲ្យពួកមន្ត្រីខ្មែរទាំងឡាយណាមានតក្កទិននឹងការបង្ក្រាបក្រុមប្រឆាំងដែលជាវិធានការតឹងតែងបំផុតដោយប្រចាំប្រទេសមួយចាប់តាំងពីហ៊ុនសែនបានបើកការបង្ក្រាបរបស់គាត់លើក្រុមអ្នករិះគន់មកនោះក៏ប៉ុន្តែទោះជាយ៉ាងណាក៏ដោយក៏សហភាពអឺរ៉ុបនិងសហរដ្ឋអាមេរិកមិនទាន់បានលុបចោលការទទួលបានឋានៈអនុគ្រោះពន្ធសម្រាប់វិស័យផលិតសម្ភារៈមកពាក់នៃប្រទេសកម្ពុជាទេទោះឡើយជាមានការអំពាវនាវឲ្យមានការដាក់ទណ្ឌកម្មបន្ថែមក៏ដោយលោក John Kavanaugh នាយក NDI ទទួលបន្ទុកកិច្ចការប្រទេសកម្ពុជាបាននិយាយនៅក្នុងសន្និសីទកាសែតមួយនៅក្នុងទីក្រុងបាងកកនៅថ្ងៃអង្គារនេះថាការឆ្លើយតបរបស់សហគមន៍អន្តរជាតិជាការនាំឲ្យស្ងាត់ចិត្តលោកបាននិយាយបន្ថែមថាខ្ញុំយល់ថាហេតុផលមួយក្នុងបណ្ដាហេតុផលនានានៃការគ្មានការឆ្លើយតបអន្តរជាតិគឺសហគមន៍អន្តរជាតិប្រហែលមានអារម្មណ៍នៃការអត់កង្វល់ពីព្រោះមានទម្លាប់របស់រដ្ឋាភិបាលហ៊ុនសែនក្នុងការដាក់អំមានគំនិតសង្កត់ហើយបន្តមកក៏បានប្រែប្រឡាស់អំមានស្ថានភាពធម្មតាវិញលោក John Kavanaugh បានមានប្រសាសន៍ទៀតថាអ្វីដែលយើងឃើញគឺគ្មានការប្រែប្រឡាស់ទៅកាន់ភាពធម្មតាបែបចាស់ទីនេះជាភាពធម្មតាបែបថ្មីមួយដូច្នេះយើងអំពាវនាវអំមានការឆ្លើយតបអន្តរជាតិខ្លាំងក្លាជាងមុនអរលោកអ្នកកំពុងស្ដាប់ការផ្សាយព័ត៌មានដោយផ្ទាល់ពីបន្ទប់ផ្សាយសម្លេងលេខ10របស់ VOA ពីរដ្ឋធានី Washington ទីភ្នាក់ងារព័ត៌មានត្រួតត្រាដោយរដ្ឋក្នុងប្រទេសលាវបាននិយាយថាមនុស្សមួយចំនួនបានស្លាប់ហើយមានមនុស្សរាប់រយនាក់ទៀតបានបាត់ខ្លួននៅក្រោយទំនប់វារីអគ្គិសនីមួយដែលកំពុងកសាងបានធ្លាយគ្រោះថ្នាក់នេះបានកើតមានឡើងនៅក្នុងខេត្តអត្តពើផ្នែកអាគ្នេយ៍ប្រទេសលាវកាលពីយប់ថ្ងៃច័ន្ទការធ្លាយទំនប់ទឹកសេភៀនសេណាំណយបានធ្វើឲ្យទឹក5000លានម៉ាត់គូបហូរលិចតំបន់នោះនាំឲ្យលិចនិងរសាត់ផ្ទះសំបាននិងធ្វើឲ្យអ្នកស្រុក6600នាក់គ្មានលំនៅឋាន
ការផ្សព្វផ្សាយវីដេអូនៅថ្ងៃអង្គារនេះបង្ហាញឲ្យឃើញអ្នកស្រុកឈរលើដំបូលផ្ទះពួកគេដែលលិចដោយរងចាំការជួយសង្គ្រោះទីភ្នាក់ងារព័ត៌មានរដ្ឋនិយាយថានាយករដ្ឋមន្ត្រីលាវលោកថងលុនស៊ីសលិតនិងគណៈរដ្ឋមន្ត្រីរបស់លោកធ្វើដំណើរទៅកាន់តំបន់មានផលប៉ះពាល់ដើម្បីឃ្លាំមើលកិច្ចខិតខំប្រឹងប្រែងជួយសង្គ្រោះទំនប់ទឹកនេះជាគម្រោងការរួមគ្នារវាងក្រុមហ៊ុនលាវក៏រួមទាំងត្បូងនឹងថៃការស្ថាបនាទំនប់វារីអគ្គិសនីនេះមានកំណត់នឹងចប់សពគ្រប់ក្នុងឆ្នាំនេះក្រសួងធនធានទឹកនិងឧតុនិយមនៃប្រទេសកម្ពុជាបាននិយាយថាទំនប់ទឹកនេះនឹងអាចផលិតធម្មពលអគ្គិសនីបាន410មេហ្គាវ៉ាត់ទឹកដែលហូរចេញពីទំនប់នេះនឹងហូរចូលក្នុងទន្លេសេកុងក្រសួងនេះក៏បានអំពាវនាវដល់ប្រជារាស្ត្រខ្មែរដែលរស់នៅតាមដងទន្លេសេកុងពិសេសអាជ្ញាធរខេត្តស្ទឹងត្រែងក្រសួងស្ថាប័នពាក់ព័ន្ធឲ្យបានដឹងជាព័ត៌មាននិងត្រៀមលក្ខណៈជំនឿប្រជារាស្ត្រទៅកាន់ទីទួលសុវត្ថិភាពប្រធានាធិបតីសហរដ្ឋអាមេរិកលោកដូណាល់ត្រាំបាននិយាយថាលោកមិនមានការព្រួយបារម្ភអ្វីទាំងអស់តែទៅនឹងសារគម្រាមលើប្រទេសអ៊ីរ៉ង់ដែលលោកបានបង្ហោះនៅលើ Twitter កាលពីយប់ថ្ងៃអាទិត្យកន្លងទៅនេះនៅក្នុងសារនោះលោកត្រាំបានគម្រាមប្រទេសអ៊ីរ៉ង់ដោយសារតែប្រធានាធិបតីអ៊ីរ៉ង់លោក Hassan Rouhani បានប្រើវោហារសាស្ត្រតឹងតែងដាក់រដ្ឋអាមេរិកលោកត្រាំបានឆ្លើយតបចំពោះអ្នកសារព័ត៌មាននៅឯសេតមានការពិរសិលថ្ងៃច័ន្ទម្សិលមិញនៅពេលដែលអ្នកកសិករទាំងនោះសួរលោកអំពីសារ Twitter របស់លោកដែលលោកបានរិះគន់ខ្លាំងៗលើប្រធានាធិបតីអ៊ីរ៉ង់លោក Hassan Rouhani កុំឲ្យគម្រាមកំហែងសហរដ្ឋអាមេរិកឲ្យសោះបើមិនដូច្នេះទេប្រទេសអ៊ីរ៉ង់នឹងជួបផលវិបាកដែលមិនដែលមាននៅក្នុងប្រវត្តិសាស្ត្រជាក់ជាមិនខានទីប្រឹក្សាសន្តិសុខជាតិអាមេរិកលោក John Bolton បាននិយាយថាលោកបាននិយាយជាមួយនឹងលោកត្រាំក្នុងរយៈពេលជាច្រើនថ្ងៃកន្លងមកហើយលោកត្រាំបានប្រាប់លោកថាប្រសិនបើប្រទេសអ៊ីរ៉ង់ធ្វើសកម្មភាពអវិជ្ជមានណាមួយពួកគេនឹងត្រូវបង្ខំចានដោយប្រទេសខ្លះបានជួបប្រទះការពីពេលមុនដែរលោកប្រធានាធិបតីដូណាល់ត្រាំកំពុងពិចារណាដកការអនុញ្ញាតឲ្យទទួលព័ត៌មានសម្ងាត់របស់អតីតមន្ត្រីជាន់ខ្ពស់6នាក់ខាងការស៊ើបការណ៍សម្ងាត់និងខាងការពង្រឹងច្បាប់ដោយសារការរីគុណរបស់ពួកមន្ត្រីទាំងនេះដល់ប្រធានាធិបតីពួកមន្ត្រីទាំងនេះមានរួមបញ្ចូលលោក John Brennan អតីតនាយក CIA លោក James និងលោក James Comey អតីតនាយក FBI ដល់ផងដែរអ្នកសេសារ Huckabee Sanders សំទោសអ្នកសេសារ Huckabee Sanders អ្នកនាំពាក្យសិទ្ធិមានបាននិយាយកាលពីថ្ងៃច័ន្ទថាលោកប្រធានាធិបតីកំពុងពិនិត្យមើលយន្តការទាំងនេះដើម្បីដកការអនុញ្ញាតឲ្យទទួលព័ត៌មានសម្ងាត់ពីព្រោះពួកមន្ត្រីទាំងនេះមាននិន្នាការនយោបាយហើយក្នុងករណីខ្លះបានយកសេវាសាធារណៈរបស់ពួកគេដើម្បីរកប្រាក់កាសការចាប់ប្រកាន់គ្មានមូលដ្ឋានអំពីទំនាក់ទំនងមិនសមរម្យជាមួយរុស្ស៊ីជាការមិនត្រឹមត្រូវទេភាគច្រើននៃពួកមន្ត្រីដែលមានការអនុញ្ញាតទទួលព័ត៌មានសម្ងាត់បានចេញបង្ហាញខ្លួនជាវាគ្មិនក្នុងកម្មវិធីព័ត៌មានទូរទស្សន៍ដោយរិះគន់រដ្ឋបាលអាមេរិកជាបន្តទៅទៀតនេះ VOA មានសេចក្តីរាយការណ៍អំពីរដ្ឋាភិបាលកម្ពុជារិះគន់ខ្លាំងៗដល់អ្នករាយការណ៍ពិសេសរបស់អង្គការសហប្រជាជាតិចំពោះការអធិប្បាយលើការបោះឆ្នោតបទសន្ទនាជាមួយអ្នករាយការណ៍របស់ VOA ប្រចាំនៅរាជធានីភ្នំពេញអំពីស្ថានភាពថ្មីៗចុងក្រោយពាក់ព័ន្ធនឹងការបោះឆ្នោតជាតិក្នុងប្រទេសកម្ពុជារដ្ឋាភិបាលវឹកហាត់កម្លាំងសមត្ថកិច្ចនិងត្រៀមបង្ក្រាបបាតុកម្មដែលអាចកើតមានក្នុងពេលបោះឆ្នោតបន្ទាប់ពីសេចក្តីរាយការណ៍នឹងបទសន្ទនានេះយើងខ្ញុំនឹងមានកម្មវិធី Hello VOA ពិសេសដែលពិភាក្សាអំពីកម្មវិធីនយោបាយគណៈបកសម្បុកឃុំសង្គមប្រជាធិបតេយ្យដែលមានលោកម៉មសណ្ដងដូប្រធានគណៈបកសម្បុកឃុំសង្គមប្រជាធិបតេយ្យជាវាគ្មិនដូច្នេះបើសិនជាលោកអ្នកនាងចង់ចូលរួមសួរសំណួរនៅក្នុងកម្មវិធី Hello VOA ពិសេសនេះសូមទូរស័ព្ទមកយើងខ្ញុំតាមរយៈលេខ02 51 51 94ហើយលោកអ្នកក៏អាចសរសេរជាសំណួររបស់លោកអ្នកបាននៅលើទំព័រ Facebook ដែលមានអាសយដ្ឋាន facebook.com/VOA ខ្មែរប
លោកអ្នកនាងកំពុងស្ដាប់និងទស្សនាកម្មវិធីផ្សាយបន្តផ្ទាល់របស់ VOA ពីរដ្ឋធានី Washington កាលពីពេលថ្មីៗនេះអ្នកស្រី Rona Smith អ្នករាយការណ៍ពិសេសរបស់អង្គការសហប្រជាជាតិបានផ្ដល់ការអធិប្បាយតាមទំព័រ Facebook របស់ការិយាល័យឧត្តមស្នងការអង្គការសហប្រជាជាតិទទួលបន្ទុកសិទ្ធិមនុស្សនៅកម្ពុជាថាជាការដែលគួរឲ្យព្រួយបារម្ភដែលមានរបាយការណ៍ថាអាជ្ញាធរមូលដ្ឋានបានគម្រាមដកហូតសេវាសាធារណៈពីអ្នកដែលមិនបោះឆ្នោតឲ្យគណៈបកកាន់អំណាចរដ្ឋាភិបាលកម្ពុជាបានបង្ហាញការអន់ចិត្តចំពោះការកត់សម្គាល់របស់អ្នករាយការណ៍សិទ្ធិមនុស្សរូបនេះហើយអះអាងថាប្រជារាស្ត្រខ្មែរទាំងអស់ទទួលបានសេវាសាធារណៈដោយគ្មានការប្រកាន់និន្នាការនយោបាយលោកហុលរស្មីនៃ VOA រាយការណ៍ពីរាជធានីភ្នំពេញដូចតទៅរដ្ឋាភិបាលកម្ពុជាសម្ដែងការមិនសប្បាយចិត្តចំពោះសេចក្តីអធិប្បាយរបស់អ្នកស្រី Rona Smith អ្នករាយការណ៍ពិសេសរបស់អង្គការសហប្រជាជាតិទទួលបន្ទុកសិទ្ធិមនុស្សនៅកម្ពុជាដែលបានបង្ហាញការបារម្ភរបស់អ្នកស្រីចំពោះភាពស្របច្បាប់នៃការមិនចូលរួមការបោះឆ្នោតនិងការចោទប្រកាន់ថានឹងមិនមានការផ្ដល់សេវាសាធារណៈដល់អ្នកទាំងឡាយណាដែលមិនបោះឆ្នោតឲ្យគណៈបកប្រជាជនកម្ពុជានៅក្នុងដំណើរឆ្ពោះទៅកាន់ការបោះឆ្នោតសភានៅក្នុងប្រទេសនេះនេះបើយោងតាមសេចក្តីប្រកាសរបស់ក្រសួងការបរទេសនិងសហប្រតិបត្តិការអន្តរជាតិដែល VOA បានទទួលប្រទេសកម្ពុជាគ្រោងនឹងរៀបចំការបោះឆ្នោតជាតិលើកទី6នៅថ្ងៃអាទិត្យទី29ខែកក្កដាឆ្នាំ2018នេះនៅមុនការបោះឆ្នោតមកដល់នោះមានសម្លេងឃោសនាជាច្រើនធ្វើឡើងដោយក្រុមមន្ត្រីគណៈបកកណ្ដាលអំណាចដែលអំពាវនាវឲ្យពលរដ្ឋខ្មែរចេញទៅបោះឆ្នោតដើម្បីរក្សាបានស្ថិរភាពសង្គមនិងការអភិវឌ្ឍខណៈដែលក្រុមមេដឹកនាំនិងមន្ត្រីគណៈបកសង្គ្រោះជាតិដែលត្រូវបានរំលាយបានបើកយុទ្ធនាការអំពាវនាវឲ្យពលរដ្ឋខ្មែរកុំទៅបោះឆ្នោតដែលពួកគេចោទថាជាការបោះឆ្នោតក្លែងក្លាយសេចក្តីប្រកាសរបស់អ្នកនាំពាក្យក្រសួងការបរទេសមានហេតុផលច្បាស់លាស់នៅក្នុងបរិបទនៃការបោះឆ្នោតដែលទទួលបានការយកចិត្តទុកដាក់នៅកម្ពុជាក្រសួងក៏បានលើកឡើងថាការអំពាវនាវរបស់អ្នករាយការណ៍ពិសេសមានលក្ខណៈគ្រប់គ្រងដល់យុទ្ធនាការដែលសម្របសម្រួលដោយលោកសំរងស៊ីនិងសមាជិកគណៈបក្សសង្គ្រោះជាតិដែលត្រូវបានរំលាយដោយស្របច្បាប់រួចទៅហើយនោះនិងដែលកំពុងព្យាយាមធ្វើឲ្យអន្តរាយដល់ការប្រកួតប្រជែងបែបប្រជាធិបតេយ្យនៅកម្ពុជាដោយការលើកទឹកចិត្តឲ្យអ្នកបោះឆ្នោតធ្វើពហិការការបោះឆ្នោតនឹងបង្ហាត់បង្ហាញឲ្យពួកគេធ្វើឲ្យខូចសញ្ញាឆ្នោតក្នុងថ្ងៃបោះឆ្នោតសេចក្តីប្រកាសរបស់ក្រសួងការបរទេសកម្ពុជាចុះថ្ងៃទី23ខែកក្កដាឆ្នាំ2018បានសរសេរតាមន័យដើមថាមិនដូចប្រទេសខ្លះនោះទេកម្ពុជាមិនមានច្បាប់ណាដាក់ទោសដល់អ្នកដែលមិនបានទៅបោះឆ្នោតនោះទេទោះជាយ៉ាងណាច្បាប់បោះឆ្នោតរបស់កម្ពុជាដាក់ទោសតែអ្នកដែលទប់ស្កាត់អ្នកដទៃមិនឲ្យបោះឆ្នោតដូចដែលមានចែងនៅក្នុងមាត្រា142នៃច្បាប់បោះឆ្នោតតែប៉ុណ្ណោះក្រសួងការបរទេសកម្ពុជាបានថ្លែងបន្តក្នុងសេចក្តីប្រកាសខ្លួនតាមនេះដើមថាអ្នករាយការណ៍ពិសេសហាក់ដូចជាមើលមិនឃើញពីទង្វើប្រជានិយមដ៏គ្រោះថ្នាក់របស់លោកសាមរង្ស៊ីនិងក្រុមរបស់គាត់របស់កម្ពុជាការប្រព្រឹត្តបែបនេះធិប្រជាធិបតេយ្យកាលពីថ្ងៃទី20ខែកក្កដាការិយាល័យឧត្តមស្នងការអង្គការសហប្រជាជាតិទទួលបន្ទុកសិទ្ធិមនុស្សនៅកម្ពុជាហៅកាត់ថា OACHR បានស្រង់ប្រសាសន៍របស់អ្នកស្រី Rona Smith ដែលបង្ហាញពីក្តីបារម្ភចំពោះរបស់រដ្ឋាភិបាលដែលលើកឡើងថាការមិនបោះឆ្នោតឲ្យគណៈបកណាមួយគឺខុសច្បាប់ហើយថាអាចនឹងមានការដាក់ពិន័យលើមនុស្សដែលផ្ញើសារអំពីការមិនបោះឆ្នោតឲ្យគណៈបកណាមួយឬការធ្វើពហិការមិនបោះឆ្នោតគួរឲ្យបារម្ភដូចគ្នានេះដែរគឺថាមានរបាយការណ៍ដែលថាអាជ្ញាធរមូលដ្ឋានបានគម្រាមដកហូតសេវាសាធារណៈពីអ្នកដែលមិនបោះឆ្នោតឲ្យគណៈបកកណ្ដាលអំណាចនេះគ្រាន់តែបង្កើតឲ្យមានបរិយាកាសភ័យខ្លាចនឹងការភ័ន្តច្រឡំប៉ុណ្ណោះអ្នកស្រី Smith បានថ្លែងបន្ថែមក្នុងន័យដើមថាខ្ញុំសូមស្វាគមន៍ចំពោះការអំពាវនាវរបស់រដ្ឋាភិបាលនាពេលថ្មីៗនេះដល់អាជ្ញាធរមូលដ្ឋានឲ្យជៀសវាងការរើសអើងក្នុងអំឡុងពេលយុទ្ធនាការបោះឆ្នោតនិងសូមលើកទឹកចិត្តរដ្ឋាភិបាល
ឲ្យថ្កោលទោសឲ្យបានច្បាស់លាស់ចំពោះការបំផិតបំភ័យដល់អ្នកបោះឆ្នោតនិងសូមឲ្យបញ្ជាក់អះអាងថាការអំពាវនាវឲ្យធ្វើពហិការមិនចូលរួមបោះឆ្នោតដែលមិនមែនជាកាតព្វកិច្ចនោះត្រូវបានអនុញ្ញាតឲ្យធ្វើបានក្រសួងការបរទេសកម្ពុជាបានវាយបកទៅអ្នកស្រីស្មីតថាចំពោះរបាយការណ៍ដែលថាអញ្ញាធមមូលដ្ឋានបានគម្រាមមិនផ្ដល់សេវាសាធារណៈដល់អ្នកដែលមិនបោះឆ្នោតឲ្យគណៈបកកណ្ដាលអំណាចក្រសួងការបរទេសនិងសហប្រតិការអន្តរជាតិសូមបញ្ជាក់ជាថ្មីម្ដងទៀតថារដ្ឋធម្មនុញ្ញនៃប្រជាជាតិកម្ពុជាធានាផ្ដល់ដល់ប្រជាជនកម្ពុជាទាំងអស់នូវសេវាសាធារណៈដោយមិនគិតពីនិន្នាការនយោបាយនិងឋានៈសង្គមរបស់ពួកគេឡើយក្រសួងការបរទេសក៏បានព្រមានអ្នកស្រីស្មីតឲ្យគោរពឲ្យបានម៉ត់ចត់នៅក្រមប្រតិបត្តិសម្រាប់អ្នកដែលមានអាណត្តិនៅក្នុងកិច្ចដំណើរការពិសេសនៃក្រមព្រឹក្សាសិទ្ធិមនុស្សនិងកូនសិភៅណែនាំអំពីប្រតិបត្តិការនៃនីតិវិធីពិសេសនៃក្រមព្រឹក្សាសិទ្ធិមនុស្ស VOA មិនទាន់អាចសុំការអធិប្បាយបន្ថែមពីលោកជុំសុនារីអ្នកណែនាំពាក្យក្រសួងការបរទេសបានទេនៅថ្ងៃអង្គារនេះលោក Simon Walker អ្នកតំណាងការិយាល័យឧត្តមស្នងការអង្គការសហប្រជាជាតិទទួលបន្ទុកសិទ្ធិមនុស្សនៅកម្ពុជាបានបញ្ជាក់ប្រាប់ VOA តាមសារអេឡិចត្រូនិកអ៊ីមែលថានារីការពិសេសដូចជាអ្នកស្រីស្មីតមិនមែនជាបុគ្គលិករបស់អង្គការសហប្រជាជាតិទេហើយក៏មិនចំណោះឲ្យរដ្ឋាភិបាលនិងអង្គការណានោះដែរកិច្ចការរបស់ពួកគេនិងទំនាក់ទំនងរបស់ពួកគេជាមួយរដ្ឋាភិបាលនិងភាគីពាក់ព័ន្ធផ្សេងទៀតនឹងមិនបង្កផលប៉ះពាល់ដល់ដំណើរការការិយាល័យឧត្តមស្នងការអង្គការសហប្រជាជាតិទទួលបន្ទុកសិទ្ធិមនុស្សនៅកម្ពុជានិងទំនាក់ទំនងការងាររបស់ការិយាល័យនេះជាមួយរដ្ឋាភិបាលនិងភាគីផ្សេងទៀតតែទិននឹងដំណើរការបោះឆ្នោតនោះអង្គការសហប្រជាជាតិនៅក្នុងប្រទេសណាក៏ដោយសង្ឃឹមថានឹងមានការបោះឆ្នោតដែលអាចទុកចិត្តបាននិងដែលធ្វើឡើងដោយសន្តិវិធីហើយដែលមានការចូលរួមពីគ្រប់និន្នាការក្នុងពេលប្រទេសកម្ពុជាកំពុងធ្វើដំណើរឆ្ពោះទៅកាន់ការបោះឆ្នោតដ៏ជំរងចម្រាស់នៅចុងខែកក្កដានេះក្រុមតំណាងរាស្ត្ររបស់សភាម៉ាឡេស៊ីមួយចំនួនក៏បានទទូចស្នើរដ្ឋាភិបាលខ្លួនឲ្យមានវិធានការដែលអាចនាំឲ្យមានការស្ដារឡើងវិញនៅលទ្ធិប្រជាធិបតេយ្យកម្ពុជាក្រោយពីរដ្ឋាភិបាលក្រុងភ្នំពេញបានរំលាយគណៈបក្សសង្គ្រោះជាតិកាលពីឆ្នាំមុនលោកវងចិនសមាជិករបស់គណៈបក្សយុទ្ធធរប្រជាជននៃក្រមសម្ព័ន្ធគណៈបក្សកម្មនាចប៉ាកាតាន់ហារ៉ាប៉ាន់បានបង្ហាញពីការបារម្ភរបស់លោកចំពោះការបោះឆ្នោតនៅកម្ពុជានិងបានស្នើឲ្យរដ្ឋមន្ត្រីការបរទេសម៉ាឡេស៊ីបញ្ជាក់ពីជំហររបស់រដ្ឋាភិបាលខ្លួនក្នុងបញ្ហានេះនៅពេលគណៈបក្សប្រឆាំងដ៏សំខាន់គឺគណៈបក្សសង្គ្រោះជាតិត្រូវបានរំលាយនឹងមន្ត្រីជាច្រើនរបស់គណៈបកនេះត្រូវបានហាមឃាត់មិនអោយធ្វើនយោបាយរយៈពេល5ឆ្នាំយ៉ាងណាក៏ដោយស្ថាប័នរៀបចំការបោះឆ្នោតកម្ពុជាដែលមានសមាជិកភាគច្រើនមកពីគណៈបកកណ្ដាលអំណាចគឺគណៈបកប្រជាជនកម្ពុជានោះតែងតែច្រានចោលការរិះគន់របស់ក្រុមអ្នកសង្កេតការណ៍នានាដែលរាប់បញ្ចូលទាំងអ្នកស្រីរូណាស្មីតប្រិយសិទ្ធិពិសេសរបស់អង្គការសហប្រជាជាតិទទួលបន្ទុកសិទ្ធិមនុស្សនៅកម្ពុជាដែលបានប្រកាសច្បាស់ថាការបោះឆ្នោតខាងមុខមិនមែនជាការបោះឆ្នោតពិតប្រាកដនោះឡើយគ្រាដែលគណៈបកប្រឆាំងមិនត្រូវបានគេអនុញ្ញាតឲ្យចូលរួមប្រកួតប្រជែងនោះនៅគ្រាការបោះឆ្នោតកាន់តែខិតជិតចូលមកដល់នោះគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតកោជបបានបន្តផ្ញើសារតាមប្រព័ន្ធទូរស័ព្ទចល័តដាស់តឿនប្រជាពលរដ្ឋឲ្យទៅបោះឆ្នោតនៅចុងខែកក្កដានេះដើម្បីអនាគតគ្រួសារនិងសង្គមជាតិកម្ពុជាកោជបក៏បានផ្ញើសារព្រមានមេភូមិនិងជំនួយការមេភូមិថាគ្មានសិទ្ធិកត់ត្រាឬសួរអ្នកភូមិអំពីគោលនយោបាយដែលពួកគាត់បោះឆ្នោតគាំទ្រឡើយមេត្រា142នៃច្បាប់ស្តីពីការបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្របានចែងថាត្រូវផាកពិន័យជាប្រាក់5លានរៀលឬប្រមាណជា1240ដុល្លារអាមេរិកទៅ20លានរៀលឬប្រមាណជា5000ដុល្លារអាមេរិកដោយគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតដោយពំទានគិតដល់ទូសព្រមទានផ្សេងទៀតចំពោះជនណាដែលតាមក្របមជ្ឈបាយទុច្ចរិតដោយក្នុងនោះមានការរៀបរៀងប្រជាពលរដ្ឋដែលមានសិទ្ធិបោះឆ្នោតមិនអោយទៅបោះឆ្នោតបង្កការរំខានមិនអោយដំណើរការបោះឆ្នោតបានបង្កការរំខានមិនអោយរាប់សន្លឹកឆ្នោតបាននិងទិញសន្លឹកឆ្នោតដោយសម្ភារៈឬដោយប្រកាសរាយការណ៍ពីរាជធានីភ្នំពេញខ្ញុំហុលរស្មី VOA ចាស់លោកអ្នកនាងជាទីមេត្រីនៅសល់តែប្រហែលថ្ងៃទៀតប៉ុណ្ណោះកម្ពុជានឹងរៀបចំការបោះឆ្នោតជ្រើសរើសរដ្ឋសភាអាណត្តិទី6តើរហូតមកដល់ពេលនេះស្ថានភាពថ្មីថ្មីពាក់ព័ន្ធនឹងការបោះឆ្នោតជាតិនាពេលខាងមុខនេះមានស្ថានភាពដូចម្តេចនោះនាងខ្ញុំនឹងធ្វើការសាកសួរតាមទូរស័ព្ទដោយផ្ទាល់ទៅលោកហុលរស្មីអ្នករាយការណ៍មួយរូបរបស់ VOA ប្រចាំនៅរាជធានីភ្នំពេញចាស់សូមជម្រាបសួរលោករស្មីចា៎
បាទសូមជម្រាបសួរអ្នកស្រីបច្ចតាបាទចាលោករស្មីអំបញ្ញមិញនេះលោកទើបតែរៀបការអំពីការរិះគន់របស់រដ្ឋាភិបាលទៅលើអ្នករៀបការពិសេសរបស់អង្គការសហប្រជាជាតិពាក់ព័ន្ធជាមួយនឹងអត្ថាធិប្បាយលើការបោះឆ្នោតចាក្រៅពីរបាយការណ៍នេះថាតើលោកអាចជួយបញ្ជាក់ជូនប្រិយមិត្តបន្ថែមទៀតបានទេតកតងទៅនឹងព័ត៌មានថ្មីថ្មីចុងក្រោយអំពីការបោះឆ្នោតជាតិនៅថ្ងៃទី29ខែកក្កដាខាងមុខនេះចាបាទសូមជម្រាបថាថ្ងៃនេះគឺជាថ្ងៃទី18ហើយនៃការធ្វើអ៊ីសនីការគូសការបោះឆ្នោតរបស់គណៈកម្មាធិការនយោបាយនីមួយៗហ្នឹងហើយបើតាមសេចក្តីប្រកាសរបស់ខាងគណៈកម្មការជាតិចំការបោះឆ្នោតគូចុះបោះបានដឹងថាជារួមហ្នឹងបរិយាកាសសន្តិសុខសុវត្ថិភាពនឹងសម្រាប់ធ្លាប់សម្រាប់ការគូសការហ្នឹងគឺនៅមានស្ថានភាពរល្អប្រសើរមានលក្ខណៈរលូនដោយគ្មានអំពើហិង្សានៅក្របខណ្ឌទូទាំងប្រទេសតែអ្វីដែលថ្មីនេះគឺមានករណីមួយដោយគណៈបកប្រជាជនកម្ពុជាបានស្នើសុំឲ្យគូចុះបោះហ្នឹងចាត់ជានការចំពោះលោកជុំជំនីដែលគេដឹងថាជំនីទៅវិការពីដល់ការពីក្តីដល់អ្នកនយោបាយខាងប្រឆាំងហ្នឹងបាទហើយដោយសារតែគាត់បានប្រើប្រាស់មជ្ឈបាយតាមបណ្ដាសង្គមទំនាក់ទំនង Facebook ប្រព្រឹត្តអំពើទុច្ចរិតបំពានច្បាប់ក្នុងគោលបំណងរារាំងប្រជាពលរដ្ឋដែលមានសិទ្ធិបោះឆ្នោតមិនឲ្យទៅបោះឆ្នោតហើយដែលជំនាញការដែលជួយទៅរកការបោះឆ្នោតនោះគឺខាងអ្នកនាំពាក្យគូចុះបោះគឺលោកហងពុធាបានបញ្ជាក់ថាគូចុះបោះនឹងជួយក្រុមមន្ត្រីខ្លួនទៅតាមខេត្តទូទាំងប្រទេសដើម្បីត្រៀមរៀបចំឲ្យមានដំណើរការការិយាល័យបោះឆ្នោតតែក្នុងពេលដំណើរការនេះក៏មានបញ្ហាគុណជំនាញរឿងទឹកចំនួនដែលអាចមានផលប៉ះពាល់ទៅលើការិយាល័យបោះឆ្នោតនោះក៏ប៉ុន្តែលោកហងពុធាបានបញ្ជាក់ថាបញ្ហាហ្នឹងគឺមិនអាចកើតឡើងទេដោយក្រុមមន្ត្រីគូចុះបោះនិងទីពាក់ព័ន្ធនឹងមានការលិខិតបដូរទីតាំងដែលរងផលប៉ះពាល់ពីទឹកចំនួនហ្នឹងដោយការទីជួយសវត្ថិភាពគឺធ្វើយ៉ាងណាឲ្យពលរដ្ឋហ្នឹងបានទៅបោះឆ្នោតឲ្យបានគ្រប់គ្នានៅទីតាំងប្រទេសបានចាសសូមអរគុណលោករស្មីយើងនៅសល់ពេលប្រហែលជា71នាទីទៀតថាតើមកទល់នឹងពេលនេះយើងមានតើលោកអាចជួយបញ្ជាក់បានទេថាតើមានគណៈបកនយោបាយណាដែលមានបំណងចង់ដកខ្លួនចេញពីការបោះឆ្នោតដែរឬទេចាបាទតាមដែលខ្ញុំជម្រាបសួរទៅលោកហងពុធាអ្នកនាំពាក្យគណៈកម្មការជាតិទទួលការបោះឆ្នោតគូចុះបោះហ្នឹងលោកបានបញ្ជាក់ថារហូតមកដល់ពេលនេះមិនមានគណៈបកនយោបាយណាចេញមកប្រកាសថាខ្លួនចង់ដកខ្លួនពីការបោះឆ្នោតនោះទេហើយក្នុងនោះគឺមានគណៈបកវិជាតែងមូលដ្ឋានដែលជាគណៈបកថ្មីថ្មោងហ្នឹងគឺមានលោកយ៉ាងយ៉ងសង្គមាដែលជាបេក្ខជននាយករដ្ឋមន្ត្រីរបស់គណៈបកវិជាតែងមូលដ្ឋានក៏បានលើកឡើងថាប្រជាពលរដ្ឋចង់បានជំនឿថ្មីដូច្នេះលោកគណៈបកលោកមិនមានគោលការណ៍ក្នុងការដកខ្លួនចេញពីការបោះឆ្នោតនេះទេបាទប៉ុន្តែលោកបានលើកឡើងពីការហាមឃាត់របស់អាជ្ញាធរក្នុងការចែកសិទ្ធិបានរបស់គណៈបករបស់លោកក៏ដូចជាមេឃុំនិងនគរបាលបានបតាមដាននិងឈោមលើការចែកសិទ្ធិបានអីផ្សេងផ្សេងបាទហើយលោករំពឹងថាពលរដ្ឋប្រមាណ 75% នឹងចេញទៅបោះឆ្នោតហើយបើលើសពី 85% គណៈបករបស់លោកនឹងអាចឈ្នះការបោះឆ្នោតនោះបាទចាសសូមអរគុណច្រើនលោករស្មីដោយសារតែពេលវេលាបានបញ្ចប់ទៅហើយនឹងខ្ញុំសូមបញ្ចប់ការសន្ទនាតែត្រឹមនេះនិងសូមជម្រាបលាចាបាទសូមអរគុណច្រើនអ្នកស្រីបាទសូមជម្រាបលាបាទទាំងប្រទេសបានវឹកហាត់ត្រៀមបង្ក្រាបបាតកម្មក្នុងពេលបោះឆ្នោតនៅថ្ងៃទី29ខែកក្កដានេះគណៈកណបនយោបាយចំនួន20កំពុងធ្វើយុទ្ធនាការទាក់ទាញរោគសម្ដែងឆ្នោតនៅទូទាំងប្រទេសស្របពេលដែលក្រុមអ្នកគ្រប់គ្រងគណៈបកសង្គ្រោះជាតិដែលជាគណៈបកត្រូវបានតុលាការរំលាយបង្កើតយុទ្ធនាការមិនទៅបោះឆ្នោតកញ្ញាកាន់វិជ្ជការនៃ VOA រាយការណ៍ពីរាជធានីភ្នំពេញដូចតទៅកងកម្លាំងនគរបាលស្ទើរទូទាំងប្រទេសចាប់ផ្ដើមវឹកហាត់នៅបំពាក់ឧបករណ៍បង្ក្រាបបាតុកម្មត្រៀមប្រឆាំងនឹងការតវ៉ាណាមួយដែលអាចកើតមានឡើងក្នុងថ្ងៃបោះឆ្នោតខាងមុខនេះបើតាមការបញ្ជាក់របស់មន្ត្រីជាន់ខ្ពស់ក្រសួងមហាផ្ទៃក្នុងគេហទំព័រអគ្គស្នងការដ្ឋាននគរបាលជាតិមានការផ្សព្វផ្សាយអត្ថបទមួយចំនួនពាក់ព័ន្ធនឹងការវឹកហាត់និងបំពាក់សម្ភារៈឧបករណ៍បង្ក្រាបបាតុកម្មដល់កងកម្លាំងរាប់ពាន់នាក់នៅតាមខេត្តជាច្រើនទូទាំងប្រទេសកម្ពុជាចាប់តាំងពីសប្តាហ៍កន្លងទៅនាយឧត្តមស្នេហ៍ខៀវសុភ័ក្រអ្នកនាំពាក្យក្រសួងមហាផ្ទៃប្រាប់ VOA នៅរសៀលថ្ងៃអង្គារនេះថាការវឹកហាត់ធ្វើឡើងដើម្បីទប់ស្កាត់និងបង្ក្រាបរាល់ការធ្វើបាតុកម្មតវ៉ាណាមួយដែលអាចកើតមានឡើងក្នុងអំឡុងនិងក្រោយការបោះឆ្នោតដោយបាតុកម្មទ្រង់ទ្រាយធំរបស់គណៈបក្សសង្គ្រោះជាតិក្រោយការបោះឆ្នោតថ្នាក់ជាតិឆ្នាំ2013ទោះថាកន្លងមកដែរឆ្នាំក្រោយបោះឆ្នោតឆ្នាំ2013នេះវាសោតពីជាការនេះនឹងមិនស្អាតបានតាមជំនឿថាពិសោធន៍ពីឆ្នាំ2013បានបង្រៀនសមត្ថកិច្ចរបស់យើងឲ្យចេះជាការនេះដើម្បីរក្សាបាននូវសេរីភាពនឹង
អ្នកនាំពាក្យរូបនេះបន្ថែមថាការវឹកហាត់ដែលអាចធ្វើឡើងតាមបណ្ដាខេត្តមួយចំនួនដែលមានប្រជាពលរដ្ឋរស់នៅច្រើនទាំងនោះធ្វើឡើងដើម្បីឲ្យសមត្ថកិច្ចអាចបង្ក្រាបបាតុកម្មបានត្រឹមត្រូវតាមក្បួនខ្នាតទោះយ៉ាងណាលោកមិនអាចបញ្ជាក់ថាតើចំនួនសមត្ថកិច្ចដែលកំពុងវឹកហាត់ត្រៀមបង្ក្រាបបាតុកម្មនោះមានចំនួនប៉ុន្មាននោះទេយើងមិនប្រាស់ក្របពុតដោយស្មារតីទេតែនិយាយតែគ្រាន់តែជាបុត្រឬក៏ជាឧបករណ៍ដែលត្រូវបានទូស្គាល់ដោយសមត្ថកិច្ចទូទាំងសកលលោកជាដែលមានសារណាជាសកលប៉ុណ្ណឹងឯងទេទីហោថាជាដបងនោះមិនដបងដៃដបងឯងដបងជួយហ្នឹងខែលយើងថាណែអង្គភាពប្រចាំបដកម្មជាមានខែលដបងគាត់អត់មានកព្លឿនឯងប៉ុណ្ណឹងទេប៉ុន្តែគាត់នៅក្នុងការនេះចាំបាច់ជាមានវិធីរបស់គេទីហោថាមានខ្លោងណាដែលរឹងរូបនោះគេមានវិធីគេចាប់ការវឹកហាត់ត្រៀមបង្ក្រាបបាតុកម្មក្នុងពេលបោះឆ្នោតនេះធ្វើឡើងគណៈពេលដែលគណៈបកនយោបាយចំនួន20កំពុងធ្វើយុទ្ធនាការទាក់ទាញរកសម្លេងឆ្នោតនៅទូទាំងប្រទេសស្របពេលដែលក្រុមអ្នកគាំទ្រគណៈបកសង្គ្រោះជាតិដែលជាគណៈបកមិនអាចចូលរួមការបោះឆ្នោតក្រោយតុលាការកំពូលរំលាយបានបង្កើតយុទ្ធនាការផ្សេងៗបង្ហាញពីការមិនទៅបោះឆ្នោតក្នុងអត្ថបទមួយដែលត្រូវបានបង្ហោះដោយគេហទំព័ររបស់អគ្គស្នងការដ្ឋាននគរបាលជាតិកាលពីថ្ងៃទី20ខែកក្កដានេះផ្សាយអំពីការប្រមូលផ្ដុំកងកម្លាំងនគរបាលខេត្តបន្ទាយមានជ័យជាទ្រង់ទ្រាយធំមុនថ្ងៃបោះឆ្នោតឈានមកដល់ដែលដឹកនាំដោយលោកអាត់ខែមស្នងការខេត្តបន្ទាយមានជ័យអត្ថបទនោះត្រូវបានសរសេរក្នុងន័យដើមថាកម្លាំងសរុប789នាក់បំពាក់ដោយឧបករណ៍សម្ភារៈប្រឆាំងបាតុកម្មខែលដំបងក្របបែកផ្សែងនិងកំភ្លើងបាញ់ក្របផ្សែងបង្ហៀទឹកភ្នែកបំពាក់អាវុធធុនស្រាលនិងមធ្យោបាយបម្រើការងារចេញប្រតិបត្តិការដើម្បីទទួលផែនការគ្រោងចេញប្រតិបត្តិការទប់ស្កាត់បង្ក្រាបសកម្មភាពទាំងឡាយណាដែលមានការប៉ុនប៉ងញុះញង់បំផ្លាញការបោះឆ្នោតលោកអាត់ខែមស្នងការខេត្តបន្ទាយមានជ័យបានចុចបិទទូរស័ព្ទក្រោយទទួលបានសំណួរពី VOA ពាក់ព័ន្ធនឹងការវឹកហាត់របស់កងកម្លាំងក្នុងខេត្តបន្ទាយមានជ័យកងកម្លាំងប្រដាប់អាវុធប្រមាណ 80,000 នាក់នឹងត្រូវដាក់ពង្រាយនៅទូទាំងប្រទេសដើម្បីការពារសន្តិសុខនិងសណ្តាប់ធ្នាប់ក្នុងអំឡុងនៃការបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រនីតិកាលទី6ដែលនឹងប្រព្រឹត្តទៅនៅថ្ងៃទី29ខែកក្កដាឆ្នាំ2018មន្ត្រីជាន់ខ្ពស់នគរបាលជាតិបានប្រកាសថាកម្លាំងកងយុទ្ធពលខេមរៈភូមិន្ទនិងកម្លាំងកងរេជអាវុធហត្ថសរុបប្រមាណជា 80,000 នាក់រួមទាំងកម្លាំងប្រជាការពារប្រមាណជា 20,000 នាក់បន្ថែមទៀតនឹងត្រូវដាក់ពង្រាយដើម្បីការពារសន្តិសុខសណ្តាប់ធ្នាប់សាធារណៈសម្រាប់ការបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រនាថ្ងៃទី29ខែកក្កដានេះកងកម្លាំងត្រៀមសម្រាប់ការបោះឆ្នោតថ្នាក់ជាតិដោយមានគណៈបកសង្គ្រោះជាតិក្នុងអាណត្តិនេះបានជាងកាលពីការបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់ដែលមានការចូលរួមពីគណៈបក្សសង្គ្រោះជាតិកាលពីឆ្នាំ2017ដោយពេលនោះរដ្ឋាភិបាលដាក់ពង្រាយកម្លាំងត្រឹមតែជាង 50,000 នាក់ប៉ុណ្ណោះបន្ទាប់ពីការបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រឆ្នាំ2013គណៈបក្សសង្គ្រោះជាតិដែលដឹកនាំដោយលោកកឹមសុខានិងលោកសំរងស៊ីនាពេលនោះបានដឹកនាំបាតុកម្មទ្រង់ទ្រាយធំមួយទាមទារឲ្យលោកនាយករដ្ឋមន្ត្រីហ៊ុនសែនចុះចេញពីតំណែងក្រោយមកគណៈបកកាន់អំណាចនិងគណៈបកប្រឆាំងបានបង្កើតក្រុមវប្បធម៌សន្តិនិកនិងសម្រាប់ធ្វើការរួមគ្នារហូតដល់ការបោះឆ្នោតជ្រើសតាំងក្រុមប្រឹក្សាឃុំសង្កាត់ឆ្នាំ2017ក្នុងការបោះឆ្នោតនាឆ្នាំ2017នោះគណៈបកសង្គ្រោះជាតិទទួលបានសម្លេងគាំទ្រជាង 40% នៅទូទាំងប្រទេសនិងដឹកនាំក្រុមប្រឹក្សាឃុំសង្កាត់ចំនួនជាង 5,000 យ៉ាងណាក៏ដោយគណៈបកសង្គ្រោះជាតិត្រូវបានតុលាការកំពូលរំលាយដោយចោទថាបានខុបខិតជាមួយបរទេសរៀបចំគម្រោងដុលរំលំរដ្ឋាភិបាលដែលដឹកនាំដោយលោកនាយករដ្ឋមន្ត្រីហ៊ុនសែនលោកហងវិទូប្រធានក្រុមអ្នកវិភាគវ័យក្មេងលើកឡើងថាការបោះឆ្នោតខាងមុខនេះនឹងមិនអាចមានការតវ៉ាណាមួយនោះទេដូច្នេះលោកថាការវឹកហាត់ដោយបង្ហាញពីការត្រៀមទប់ស្កាត់បង្ក្រាបបាតុកម្មគឺជាការគម្រាមកំហែងដល់គ្រប់ភាគីឲ្យមានការភ័យខ្លាចប៉ុណ្ណោះបាទហើយពីធ្វើនេះគឺដើម្បីគម្រាមទាំងអ្នកដែលគ្រប់គ្រងរបបប្រជាជនកម្ពុជាដែលមានកម្រិតចង់រើបម្រាស់ផងហើយនឹងគម្រាមទៅដល់អ្នកដែលប្រឆាំងទៅនឹងរដ្ឋបាលការបោះឆ្នោតផងអញ្ចឹងណាយើងគម្រាមទាំងពីរទាំងគ្នាឯងផងគម្រាមទាំងអ្នកដតីទៀតប៉ុន្តែខ្ញុំយល់ឃើញថាបើសិនជាលេះដែលថារៀបចំកម្លាំងកងកម្លាំងអាវុធនេះហ្វឹកសមនេះដើម្បីបង្ក្រាបទៅលើអ្នកណាដែលបាតកម្មខ្ញុំគិតថានេះវាគ្រាន់តែជាលេះមួយទេបាទអវត្តមានគណៈបកសង្គ្រោះជាតិក្នុងការបោះឆ្នោតអាណត្តិនេះកំពុងត្រូវបានស្ថាប័នជាតិនិងអន្តរជាតិធំៗមួយចំនួនចាត់ទុកថាជាការបោះឆ្នោតដែលមិនមានភាពសេរីយុត្តិធម៌និងមិនអាចទទួលយកបានរីឯការពីរាជធានីភ្នំពេញនាងខ្ញុំកញ្ញាវិជ្ជា VOA
អស់លោកអ្នកនាងជាទីមេត្រីតទៅទៀតនេះគឺជាកម្មវិធី Hello VOA ពិសេសដែលពិភាក្សាអំពីកម្មវិធីនយោបាយគណៈបកសម្បុកឃុំសង្គមប្រជាធិបតេយ្យដែលមានលោកមុំសណងដូប្រធានគណៈបកសម្បុកឃុំសង្គមប្រជាធិបតេយ្យជាវាគ្មិនហើយក្រោយពីកម្មវិធី Hello VOA ពិសេសនេះលោកខ្ញុំសមេតនឹងជូនព័ត៌មានអន្តរជាតិសង្ខេបបញ្ចប់ឥឡូវនេះនាងខ្ញុំសូមជូនកម្មវិធីនេះទៅលោកម៉ែនកំសែងដែលជាអ្នកសម្របសម្រួលនៅក្នុងកម្មវិធី Hello VOA ពិសេសនៅរាត្រីនេះលោកកំសែងសូមអញ្ជើញចា៎បាទសូមអរគុណអ្នកស្រីសុពេជ្ជន្តាបាទប្រិមិត្តអ្នកស្ដាប់នៅថ្ងៃនេះយើងមានកម្មវិធី Hello VOA ពិសេសបាទគឺយើងផ្សាយតាមវិទ្យុរបស់ VOA ហើយនឹងមានការផ្សាយតាម Facebook ផងដែរបាទវាគ្មិនរបស់យើងគឺលោកមុំសណងដូដែលជាប្រធានគណៈបកសម្បុកឃុំសង្គមប្រជាធិបតេយ្យយើងដឹងហើយថាមានគណៈបកនយោបាយចំនួន20ដែលកំពុងតែធ្វើយុទ្ធនាការឃោសនារកសម្លេងឆ្នោតដើម្បីទាក់ទាញឲ្យប្រជាពលរដ្ឋគាំទ្រសម្រាប់ការបោះឆ្នោតនៅថ្ងៃទី29ខែនេះបាទគឺនៅថ្ងៃអាទិត្យនេះហើយប្រហែលថ្ងៃទៀតនឹងដល់ពេលបោះឆ្នោតទៅហើយបាទហើយ VOA បានសម្ភាសជាមួយនឹងគណៈបកនយោបាយមួយចំនួនហើយនៅថ្ងៃនេះខ្ញុំអញ្ជើញលោកមុំសណងដូបាទចូលក្នុងកម្មវិធីវិទ្យុដើម្បីឲ្យលោកបកស្រាយបន្ថែមពីកម្មវិធីនយោបាយរបស់លោកបាទបើសិនជាបងប្អូនចង់ចូលរួមសូមអញ្ជើញសួរតាម Facebook មកខ្ញុំនឹងទទួលសំណួរបាទជាបឋមសូមជម្រាបសួរលោកមុំសណងដូបាទបាទតាជម្រាបសួរលោកមែនគឹមសេងបាទសូមអរគុណលោកច្រើនដែលឆ្លៀតពេលកំពុងតែធ្វើយុទ្ធនាការឃោសនានយោបាយហើយចូលក្នុងស្ទូឌីយោរបស់ VOA ដើម្បីចែករំលែកនៅចំណេះដឹងនិងពីគោលនយោបាយរបស់លោកបន្ថែមទៀតខ្ញុំបានអានគោលនយោបាយគោលការណ៍បាទអតិភិបទាំង20គោលការណ៍អតិភិបទាំង7ចំណុចហើយនឹងគោលនយោបាយ27ប្រការរបស់លោកបាទហើយមានចំណុចច្រើនដែលខ្ញុំចង់សួរប៉ុន្តែដោយសារពេលវេលាមិនអំណោយផលច្រើនខ្ញុំសូមចោះយកជាចំណុចខ្លះមិនទាំងអស់ទេបាទដំបូងខ្ញុំចង់ផ្ដោតទៅលើគោលការណ៍ទាំង7ចំណុចដែលជាដែលលោកចាត់ទុកថាជាអតិភិបដែលនឹងត្រូវដោះស្រាយនៅពេលដែលរដ្ឋាភិបាលរបស់លោកកាន់អំណាចហើយលោកគិតទៅប្រហែលជាបេក្ខជននាយករដ្ឋមន្ត្រីដែលមានវ័យចំណាស់ជាងគេបំផុតហើយក្នុងចំណោម20គណៈបកនយោបាយហ្នឹងហើយខ្ញុំមើលទៅខ្ញុំអាចធ្វើជាការសន្និដ្ឋានរបស់ខ្ញុំនេះខ្ញុំមើលទៅគោលនយោបាយរបស់លោករបៀបដូចជាលក្ខណៈមនុស្សធម៌ផងលក្ខណៈចង់ជួបតឹងរឹងផ្ដាច់ការផងនៅចំណុចខ្លះហើយលោកនឹងប្រកែកឬយ៉ាងម៉េចចាំយើងនឹងទៅដល់ចំណុចនេះឥឡូវឈានចូលចំណុចទី1លោកបានលើកពីការដែលកាត់បន្ថយភាពក្រីក្រពីការឧបត្ថម្ភចាស់ជរាដែលមានវ័យ60ឆ្នាំឡើងហើយនឹងជនពិការជាដើមប៉ុន្តែបឋមចង់ដឹងពីជនពិការដែលលោកសម្ដៅនោះតើសម្ដៅទៅលើពិការតែកាយសម្បទាឬក៏ពិការទាំងសតិអារម្មណ៍ដែរបាទបាទសូមអរគុណលោកមេងគឹមសីជាកិត្តិយសយ៉ាងធំចំពោះខ្ញុំប្រធានគណៈបកសម្បុកភូមិសុគមប្រជាតៃខ្ញុំគោលការណ៍7ចំណុចហ្នឹងគឺជាគោលការដែលខ្មែរយើងមានវិវាទរវាងគ្នាតាំងពីមួយណាត់រហូតដល់ប្រាំមួយណាត់ហើយដូចនេះខ្ញុំប្រមូលអា7ចំណុចហ្នឹងជាដំណោះស្រាយមួយសម្រាប់ខ្មែរយើងឲ្យសោះស្រួលគ្នាហើយនឹងរួមរុំគ្នាអភិវឌ្ឍតទៅទៀតហើយទី1ខ្ញុំសង្កេតឃើញតាំងពីអាណត្តិទី1រហូតដល់អាណត្តិទី5មានការផ្លាស់ប្ដូរមែនមានការអភិវឌ្ឍមែនប៉ិនតាក់ទងទៅជីវភាពជាពីប្រជាពលរដ្ឋគេគាត់នៅស្ទប់កុំគេនឹងគឺគេបំភ្លេចចោលតែម្ដងគាត់អត់មានការផ្លាស់ប្ដូរអ្វីទាំងអស់ហើយទុកវេទនាហើយមានការតែខ្លាំងឡើងខ្លាំងឡើងហើយដូច្នេះខ្ញុំអនុញ្ញាតចំពោះពេលណាដែលខ្ញុំមានការគ្រប់គ្រងលឹះលុបក្នុងការបោះឆ្នោតអាណត្តិទី6នឹងគឺខ្ញុំនឹងជួយអ្នកចាស់ជរាដែលមិនអាចធ្វើការបានចាស់ជរាយើងមិនអាចបង្ហាត់ឲ្យអ្នកចាស់ជរានឹងមានសមត្ថភាពនឹងបន្តកិច្ចការងារបានទេដូច្នេះខ្ញុំជួយអ្នកណាដែលអសមត្ថភាពមិនអាចធ្វើការបានហើយអ្នកជនពិការដែលគ្មានសមត្ថភាពនឹងប៉ុន្តែពិការនឹងលោកសំដៅទៅលើខាងផ្នែកស្មារតីដែរឬក៏ពិការខាងកាយសម្បទាទេបាទកាយសម្បទាតែកាយសម្បទាទេហ៎បាទបាទបាទពីព្រួយខ្ញុំការដែលខ្ញុំសួរអញ្ចឹងព្រួយតកតងជាមួយនឹងតួលេខបើសិនជាគិតពីការពិការតែកាយសម្បទានៅក្នុងតួលេខរបស់រដ្ឋាភិបាលនិងអង្គការសហជីវជាតិមានការខុសប្លែកគ្នាដែរក៏ប៉ុន្តែជាមធ្យម
គឺតួលេខនឹងមានចន្លោះ 5% សម្រាប់អ្នកកាយសម្បត្តិណាបាទហើយបើបូកទាំងអ្នកដែលខាងសតិបញ្ញាទៀតគឥមានរហូតដល់ពី10ទៅ 15% ឥឡូវយើងផ្ដោតទៅលើអ្វីដែលជាការពិការតែលើកាយសម្បត្តិរបស់លោកគឺមាន 5% ហ្នឹងបើគិតជាមួយនឹងប្រជាពលរដ្ឋដែលមាន16លានអ្នកគឺប្រហែលជាខ្ទង់80ម៉ឺនអ្នកដែលត្រូវការជំនួយពីលោកជាមួយខែហ្នឹងគឺចំនួន15ដុល្លារគឺ60000គឺ15ដុល្លារហើយបើយក15ដុល្លារគុណនឹង12ហើយ12គុណនឹងចំនួនប្រជាពលរដ្ឋទាំងអស់នោះបាទឃើញខ្ញុំឃើញតួលេខទៅឃើញចំនួនច្រើនគឺ144លានដុល្លារឯណោះដែលលោកត្រូវផ្ដល់ជូនហើយបូកជាមួយនឹងអ្នកដែលមានអាយុ60ឆ្នាំតើ60ឆ្នាំដែលលោកសំដៅលោកដឹងថានៅក្នុងប្រទេសកម្ពុជាអ្នកដែលមាន60ឆ្នាំនឹងប្រមាណអ្នកទេបាទបាទខ្ញុំមិនទាន់បានធ្វើតួលេខច្បាស់លាស់ទេតួលេខច្បាស់លាស់ទេបាទបាទបើសិនជាខ្ញុំពិនិត្យមើលតាមតួលេខរបស់រដ្ឋាភិបាលដែលមានមកហ្នឹងគឺសរុបទាំងអ្នកដែលពី60ឆ្នាំឡើងប្រហែលជាខ្ទង់1លាន6សែនអ្នកគឺ 10% នៃប្រជាពលរដ្ឋទាំងអស់ដូច្នេះវាសរុបទៅគឺ288 លានដុល្លារទៀតក្នុងមួយឆ្នាំមួយឆ្នាំបូកជាមួយនឹងជនពិការទៀតគឺលោកត្រូវចំណាយយ៉ាងច្រើនរហូតដល់400លានដុល្លារជាងថែមទៀតទៅលើខ្ទង់ថវិកាជាតាលោករកថវិកាទាំងអស់នេះតាមប្រភពចំណូលណាមកវិញបាទបាទខ្ញុំសូមឆ្លើយបំភ្លឺជូនលោកមែនខ្ញុំសេងក៏ដូចជាប្រជាពលរដ្ឋទាំងអស់នៅក្នុងប្រទេសក្រៅប្រទេសពេលណាដែលយើងខ្លាយទៅជាថ្នាក់ដឹកនាំយើងអត់គិតពីរឿងតើចំណាយប៉ុន្មានទេយើងអ្វីដែលយើងត្រូវជួយគឺអ្នកចាស់ជរាដែលគ្មានសមត្ថភាពនឹងកិច្ចនឹងធ្វើកិច្ចការងារចិញ្ចឹមជីវិតរបស់ខ្លួនហើយនឹងអ្នកពិការដែលគាត់គ្មានសមត្ថភាពធ្វើការគឺកាតព្វកិច្ចអ្នកដឹកនាំត្រូវជួយអ្នកទាំងអស់ហ្នឹងខ្ញុំមិនគិតថាប្រមាណលាននេះទុកជាមានចំនួននឹងលឹះនឹងជាង10ដងគឺយើងអ្នកដឹកនាំត្រូវតែគ្រប់គ្រងអ្នកដែលមានសមត្ថភាពនឹងធ្វើការហ្នឹងហើយអានេះគឺជាកាតព្វកិច្ចអ្នកដឹកនាំតែម្ដងយើងមិនអាចបំភ្លេចអ្នកដែលគ្មានសមត្ថភាពនឹងធ្វើការហើយយើងមិនអាចបំភ្លេចអ្នកចាស់ជរាដែលអាយុពី60ឆ្នាំអត់មានអីទទួលទានពេលឈឺអត់មានពេទ្យហើយលោកបែនកំឆែសែងលោកនៅសហរដ្ឋអាមេរិកហើយលោកដឹងថាស្រុកណាក៏ដូចស្រុកណាដែរវាមានចាស់ជរាហើយអ្នកពិការហើយតើប្រទេសគេដូណាល់ត្រាំដែលទុកឲ្យចាស់ជរានឹងអត់បាយទេអត់ទេប៉ិនចូលខ្មែរអត់ព្រោះចូលខ្មែរគឺអត់មានបាយតែម្ដងណាដូច្នេះដូច្នេះយើងត្រូវហោយើងត្រូវហោលុយលុយវាអត់មានមកអញ្ចឹងទេប៉ិនប្រសិនតែយើងប្រាជ្ញាចិត្តនឹងរកលុយយើងមានប្រមាណជាង20ស្ថាប័នសត្វមានកញ្ចប់ថវិកាដើម្បីអភិវឌ្ឍយើងអាចច្បិចគ្រប់កញ្ចប់តិចមកដើម្បីជួយអ្នកចាស់ជរាជួយអ្នកពិការអានោះគឺជាជំនួយសុខភាពហើយក្នុងនាមយើងជាថ្នាក់ដឹកនាំយើងមិនគួរឲ្យអ្នកតអនវេទនាទេហើយយើងគិតថាអភិវឌ្ឍឲ្យតែខ្ពស់ឡើងបានយើងប្រមើលអានោះខ្ញុំហៅថាគោលនយោបាយមនុស្សធម៌របស់លោកដែលខ្ញុំមើលទៅមានលក្ខណៈមនុស្សធម៌ប៉ិនខ្ញុំមានតែបញ្ជីបេក្ខជនតំណាងរាស្ត្ររបស់លោកតើនៅក្នុងបេក្ខជនតំណាងរាស្ត្រទាំងអស់នោះលោកមានដាក់អ្នកដែលពីការកាយសម្បត្តិនឹងធ្វើជាបេក្ខជនបានប្រមាណអ្នកដែរបាទមានម្នាក់ដែរមានម្នាក់ដែរជាសភុននឹងគាត់ពីការនៅមិនបានដាក់ច្រើនតិចទៅបាទដើម្បីឲ្យគាត់ទទួលបន្ទុកកិច្ចការនឹងតែម្ដងបើសិនជាពេលដែលគាត់ជាប់ឆ្នោតអីឬក៏លោកជាប់ដឹកនាំនេះគាត់ជានិមិត្តរូបមួយដែលខ្ញុំជួយអ្នកពិការខ្ញុំត្រូវមានអ្នកពិការឈរជាតំណាងរាស្ត្រប៉ុន្តែបើសិនជាជាប់ឆ្នោតប្រកាសជាយើងលើកកម្ពស់អ្នកពិការនឹងកាន់តែច្រើនឡើងបាទពីព្រួយនៅក្នុងសេចក្តីរាយការណ៍របស់ VOA កាលពីឆ្នាំ2017គឺចំនួនអ្នកដែលពិការកាយសម្បត្តិហើយត្រូវបានយកចូលធ្វើការក្នុងរាជការនោះគឺប្រហែលជា 1.3% គឺប្រមាណ200អ្នក2000អ្នកជាងទេក្នុងចំណោមមន្ត្រីរាជការប្រហែលជា 200,000 អ្នកនោះបាទឥឡូវនេះអញ្ចឹងចុះតើឥឡូវនឹងលោកប្រាជ្ញាថានឹងបន្តចំណាយដើម្បីលក្ខណៈមនុស្សធម៌តើនឹងកាត់បន្ថយចំណាយទៅលើខាងផ្នែកណាវិញទៀតទេនៅក្នុងរដ្ឋាភិបាលដែលរបស់លោកនឹងបាទកាត់បន្ថយប្រាក់បន្តិចប៉ុន្តែបើសិនជាយើងដោះស្រាយបញ្ហាអំពើពុករលួយហើយធម្មតាស្រុកណាដែលមានអ្នកមានច្រើនគេហៅថាស្រុកនឹងមានប៉ុន្តែស្រុកយើងមានអ្នកមានច្រើនប៉ុន្តែអ្នកមានតែអង្គញាហើយជាបរតអត់មានបាយទទួលទានអានេះវាខ្ញុំអត់អាចទទួលបានហើយដូច្នេះបើសិនជាយើងគ្រប់គ្រងយកចិត្តទុកដាក់
បំបត្តិអំពើពុករលួយហើយអុកញ៉ាកុំអោយរុស៊ីផ្ដាច់មុខហើយហើយនឹងកលេចមើលជីភាពប្រជាពលរដ្ឋដែលនៅស្ទប់ក្រុមគេជាពិសេសចាស់ជរាហើយនឹងអ្នកពិការដែលគាត់រស់ដោយវេទនាជាទីបំផុតគួរខ្ញុំមិនថាជំបាទអំណោយសពរដ្ឋធម៌ទេខ្ញុំចង់និយាយថាកតបកិច្ចអ្នកដឹកនាំប្រទេសមួយមួយគេត្រូវជួយអ្នកណាដែលខ្សត់ខ្សោយជួយអ្នកណាដែលអត់មានទទួលទានគេមិនដែលជួយអ្នកណាដែលមានហើយចង់ឲ្យមានតទៅទៀតទេណាខ្ញុំយល់ឃើញថាអញ្ចឹងបើសិនជាខ្ញុំជាស្រាក់ដឹកនាំបាទអរលោកអ្នកស្ដាប់យើងកំពុងតែពិភាក្សាគ្នាជាមួយនឹងលោកមុំសណងដូដែលជាប្រធានគណៈបកសម្បុកឃុំសង្គមប្រជាធិបតេយ្យបាទបាទសម្រាប់អស់លោកអ្នកដែលទើបបើកស្ដាប់កម្មវិធីនេះគឺជាកម្មវិធី Hello VOA ពិសេសជាមួយនឹងលោកមុំស្នងដូដោយផ្ដោតទៅលើកម្មវិធីនយោបាយរបស់គណៈបកសម្បុកឃុំសង្គមប្រជាធិបតេយ្យលោកស្នងដូឈានទៅដល់ចំណុចទី2គឺលោកចង់ធ្វើការបដូររូបមន្តនៃការអនុម័តច្បាប់អនុម័តគណៈរដ្ឋមន្ត្រីពី 50+1 ហ្នឹងទៅជារូបមន្ត 2/3 វិញដើម្បីទប់ស្កាត់អំណាចប្រមូលផ្ដុំខ្ញុំយល់ថានេះជាការលំបាកណាស់បើតាមការបទពិសោធន៍មកតើលោកធ្វើយ៉ាងម៉េចបានពីព្រោះអីបើសិនជាយើងមើលពីប្រវត្តិនៃការបដូរពីរូបមន្ត 2/3 មករូបមន្ត 50+1 នោះគឺមានទំនាស់គ្នាច្រើនខ្ញុំមិនចង់ត្រឡប់ទៅវិញនៅការប្រមានការឡកលើយដាក់គ្នារវាងសម្ដេចក្រមព្រះរវាងលោកនាយករដ្ឋមន្ត្រីហើយនិងលោកសំរងស៊ីដែលអាចឈានទៅដល់រូបមន្ត 50+1 ក៏ប៉ុន្តែឥឡូវយើងមកដល់ដំណាក់កាលមួយដែលលោកចង់ឲ្យទៅ 2/3 វិញតើពិបាកខ្ញុំយល់ថាពិបាកតើលោកអាចធ្វើយ៉ាងម៉េចបានបាទខ្ញុំថាអត់ពិបាកទេពេលណាយើងជាថ្នាក់ដឹកនាំយើងអត់គិតរឿងពិបាកទេយើងគិតរឿងជាតិហើយផលប្រយោជន៍របស់ប្រជាពលរដ្ឋហើយអនាគតសម្រាប់កូនចៅខ្មែរអពបាកដែលបដូរពី 2/3 មក 50+1 ហើយបើថាពី 50+1 ទៅ 2/3 វិញគឺអត់ពិបាកទេពីព្រោះប្រជាពលរដ្ឋចង់បានត្រឡប់ពី 50+1 ទៅ 2/3 វិញហើយយើងដឹងច្បាស់ថាមូលដ្ឋានគ្រឹះ$23គឺ 2/3 មិនមែន 50+1 បាទដែលខ្ញុំថាលំបាកហ្នឹងហើយខ្ញុំមើលទៅដូចជាលំបាកហ្នឹងពីព្រោះអីទម្រាំនឹងដូរពី 2/3 មក 50+1 ហ្នឹងគឺមានការឆ្លៃឆ្លងសម្ដីគ្នានឹងខ្លាំងណាស់រវាងសម្ដេចក្រមព្រះហើយនឹងលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបើសិនជាខ្ញុំនៅចាំប្រវត្តិនឹងច្បាស់ហើយអ្នកដែលចង់បានខ្លាំងហ្នឹងគឺគណៈបកប្រជាជនកម្ពុជាហើយដើម្បីបដូរត្រឡប់ទៅ 2/3 វិញឡើងវិញហ្នឹងលោកត្រូវការសម្លេង 2/3 នៅក្នុងសភាទៀតដើម្បីអាចបដូរទៅវិញគឺបានន័យថា80សម្លេងជាងបាទ84 85សម្លេងដើម្បីបដូរទៅ 2/3 វិញតើលោកជឿថាលោកអាចនឹងរកបានតែម្នាក់ឯងជាង80សម្លេងហ្នឹងដោយមិនត្រូវការសម្លេងរបស់គណៈបកមួយទៀតឬក៏ដូចជាគណៈបកប្រជាជនហើយជាពិសេសគណៈបកប្រជាជនគេព្រមទេបាទបាទបើសិនជាខ្ញុំជាប់ឆ្នោតខ្ញុំខ្លាចខ្លួនជានាយករដ្ឋមន្ត្រីគឺខ្ញុំត្រូវដោះស្រាយបញ្ហាហ្នឹងឲ្យមានជោគជ័យតរទៅបានពីព្រោះយើងអត់មានជំរឿយើងត្រូវតែដើរ 2/3 ហ្នឹងដែលជាភូមិគ្រឹះរបស់$23 1991ដែលយើងហៅថាសន្ធិសញ្ញាសន្តិភាពហ្នឹងហើយដូច្នេះមានតែមធ្យោបាយតែមួយគត់ហើយដូចជាធ្វើសន្ធិសញ្ញា$23 1991ហៅថាសន្ធិសញ្ញាសន្តិភាពហ្នឹងក៏គេជ្រើសរើស 2/3 ដែរហើយមូលហេតុអីបានដូរពី 2/3 មក 50+1 ហើយបើសិនជាតាមដែលខ្ញុំស្ដាប់លោកម៉ាត់កំសែងលោកម៉ាត់កំសែងគិតរឿងពិបាកស្រួលធ្វើឬមិនធ្វើបើខ្ញុំថាបើខ្ញុំគិតឃើញថាដើម្បីទប់ស្កាត់អ្នកមានអំណាចហ្នឹងកាន់តែមានអំណាចកាន់តែខ្លាំងឡើងហើយបើសិនខ្ញុំឃើញថាបើទុក50+1ហ្នឹងវានៅតែមានការជិះជាន់ប៉ុន្តែអ្វីដែលលំបាកនៅគឺខ្ញុំចង់បដោតនោះគឺលោកដាច់ខាត់ត្រូវតែរកសម្លេងឲ្យបាន 2/3 ខ្លួនឯងមុនសិនដើម្បីការអំណាចហើយផ្លាស់ប្ដូរបើលោកសំលេងរកសំលេង 2/3 ដើម្បីប្ដូរមកវិញមិនបានទេលោកត្រូវតែពឹងគណៈបកមួយទៀតហើយជាមិនអាចជៀសផុតបានគឺច្បាស់ជាសំលេងគណៈបកប្រជាជនកម្ពុជាហើយគណៈបកប្រជាជនកម្ពុជាគឺជាអ្នកដែលចង់បាន 50+1 ហ្នឹងហើយលោកត្រូវឲ្យគេប្ដូរវិញតើគេមិននឹងព្រមតាមលោកនេះគឺជាអ្វីដែលខ្ញុំចង់លើកឡើងបាទបាទអរគុណលោកអាចកំសែងប៉ុន្តែខ្ញុំឃើញថាអត់ជំរឿត្រូវតែយើងខំតស៊ូបយុលជាបរតបើមិនបានអាណត្តិហ្នឹងក៏អាណត្តិក្រោយទៀតបើមិនបានថ្ងៃហ្នឹងក៏ថ្ងៃក្រោយទៀតប៉ុន្តែត្រូវតែយើងទប់ស្កាត់កុំឲ្យមានអំណាចប្រមូលផ្ដុំបាទចូលដល់ចំណុចមួយទៀតដែលខ្ញុំចាត់ទុកថាជាមានលក្ខណៈចង់ផ្ដាច់ការឬក៏រឹងត្អឹងទៅវិញបន្ទាប់ពីមានលក្ខណៈមនុស្សធម៌ទៅហើយហ្នឹងគឺទៅដល់ចំណុចទី5បាទគឺសំទោសគឺចំណុចទី6បាទចំណុចទី6លោកបានលើកឡើងថាការកាប់បំផ្លាញព្រៃឈើ
ការបូមខ្សាច់ខុសច្បាប់ការបំផ្លាញសម្បត្តិធម្មជាតិអ្នកជួញដូរគ្រឿងញៀននិងអ្នកផលិតគ្រឿងញៀនត្រូវកាត់ទោសថាជាជនក្បត់ជាតិធ្ងន់ណាស់លោកហេតុអីបានជាគាត់ណាធ្វើទង្វើបែបហ្នឹងលោកចាត់ទុកដល់ជាជនក្បត់ជាតិបាទលោកបែតកំសែងលោកធ្វើការពិចារណាបន្តិចតាំងពីមួយណាត់ទី1រហូតដល់ណាត់ទី5គឺអ្នកណាក៏ធ្វើកិច្ចសន្យាដើម្បីបំបត្តិអ្នកដែលទុច្ចរិតកັບពីឈើនឹងបាទហើយបំផ្លាញសម្បត្តិធម្មជាតិបូមខ្សាច់ខុសច្បាប់ហើយនឹងផលិតគ្រឿងញៀននាំចូលគ្រឿងញៀននឹងធ្វើកិច្ចសន្យាប៉ុន្តែរហូតមកដល់5ណាត់លោកបៃកំសែងឃើញហ៎អារបស់របរនឹងនៅតែបន្តតទៅទៀតហើយអាចគ្រោះថ្នាក់ដល់ប្រទេសជាតិហើយនឹងប្រជាពលរដ្ឋយុវ័យដែលចូលទៅក្នុងសង្គមមួយគ្រឿងញៀននឹងតើលោកគិតឃើញថាអានឹងថ្លៃធ្នូឯងហើយមានអនាគតសម្រាប់កូនចៅខ្មែរទៅថ្ងៃមុខទៀតប៉ុន្តែទោះក្បត់ជាតិគឺមិនមែនជាទោះមួយជីវិតឬក៏ទោះ20ឆ្នាំដែលអាចកាត់បន្ថយបានបើក្បត់ជាតិគឺបានមនុស្សហ្នឹងតើតើមានការបដូររបបអីបានជារបបថ្មីគេលើកឡើងមកថាគាត់នឹងជាវីរៈបរោះវិញឬក៏យ៉ាងម៉េចទៅវិញប៉ុន្តែពួកវាសំខាន់លោកចាត់ទុកថាជាអ្នកក្បត់ជាតិហ្នឹងបាទហ្នឹងវាធ្ងន់ណាស់បាទបាទពីព្រោះពួកយើងតាំងពីមួយណាត់ដល់5ណាត់អត់មានអ្នកណាអាចទប់ស្កាត់បានហើយគឺគេមិនដាក់ទោះមួយជីវិតវិញបាទបាទអានឹងគឺយើងកាលណាយើងធ្វើច្បាប់យើងត្រូវមានការតិចគ្នាទៀតប៉ុន្តែផ្ដាច់ការពិតមែនអ្វីដែលធ្វើឲ្យប៉ះពាល់ដល់ជីវិតប្រទេសជាតិជីវិតប្រជាពលរដ្ឋអនាគតប្រជាកូនចៅខ្មែរត្រូវផ្ដាច់ការហ្មងបើថាមិនផ្ដាច់ការមិនអាចដោះស្រាយបានទេបាទអានឹងពីទុនជាក់ថាអញ្ចឹងពីទុនមករឹងយ៉ាងខ្លាំងបាទបាទចេះទុនចេះរឹងបាទហ្នឹងហើយបាទសូមអរគុណចាស់បាទហើយមួយទៀតដែលគឺចំណុចទី7បាទលោកបានលើកឡើងថារដ្ឋាភិបាលថ្មីនឹងស្នើថ្វាយដល់ព្រះមហាក្សត្រសូមលើកលែងទោសចំពោះអ្នកទោសនយោបាយឬអ្នកនយោបាយមានទោសនិងអ្នកសង្គ្រោះដោយសារអ្នករងគ្រោះដោយសារការបញ្ចេញមតិបាទតើលោកដាក់ពេលកំណត់នេះថាដើម្បីធ្វើចំណុចនេះបានលោកបើសិនជាចូលកាន់អំណាចប្រមាណខែលោកនឹងធ្វើកិច្ចការនេះឲ្យចប់ខ្ញុំនឹងចាប់ដើមភ្លាមតាមកិច្ចសន្យាហើយខ្ញុំជឿជាក់ថានឹងបានសម្រេចពីព្រោះព្រះមហាក្សត្រសពថ្ងៃព្រះអង្គគោរពឆន្ទៈរបស់ប្រជាពលរដ្ឋពេលឆន្ទៈប្រជាពលរដ្ឋនៅកន្លែងណាគឺនៅរដ្ឋសភាពេលណាដែលរដ្ឋសភាគេសម្រេចអ្វីមួយគឺតាមប្រសាទត្រូវតែគោរពប៉ុន្តែតាមរយៈលោកហ៊ុនសែនអ្នកប្រមុខរដ្ឋរឿងតែប៉ុណ្ណឹងប៉ុន្តែបើសិនជាខ្ញុំខ្លាចទៅជាប្រមុខរដ្ឋក៏ខ្ញុំមានសិទ្ធសូមឲ្យដោះលែងអ្នកនយោបាយមានទោសហើយគឺក៏អ្នកទោសនយោបាយហ្នឹងហើយអ្នកអាចប៉ះពាល់ដល់អាចនឹងឬប៉ះពាល់ទៅដល់លោកកឹមសុខាលោកសំរងស៊ីឬក៏អ្នកដទៃទៀតទេបាទប៉ះពាល់យ៉ាងម៉េចដែរលោកបាននេះថាអាចនឹងបញ្ចូលឈ្មោះគាត់ឲ្យលើកការលើកលែងទោសទេអ្នកទាំងពីរហ្នឹងទីដៅគឺសម្រាប់លោកសំរងស៊ីនិងកឹមសុខាហ្នឹងហើយទីដៅហើយនឹងអ្នកលទ្ធិប្រជាគឺអ្នកប្រជាបតីផ្សេងៗទៀតគឺខ្ញុំមិនអត់ខ្ញុំអត់មានប្រកាន់គូបដិបៈរឿងណាទេប៉ុន្តែខ្ញុំត្រូវយុត្តិធម៌ឲ្យបងប្អូនគ្នាហើយយើងជ្រើសរើសនយោបាយលទ្ធិប្រជាតៃសេរីភូបៈយើងត្រូវមានការអនុគ្រោះតកតងទៅអ្នកនយោបាយយើងមិនត្រូវប្រើអំណាចចាប់ដាក់គុកហើយចោតប្រកាន់ជាក្បត់ជាតិខ្ញុំថាអានេះវាធំធេងពេកហើយយើងជាអ្នកនយោបាយដែរឥឡូវអ្នកនយោបាយនៅសល់តែខ្ញុំមួយហើយខ្ញុំស្រប់ចប់គុក3ដងដោយសារតែខ្ញុំគោរពច្បាប់ខ្ញុំដឹងថាខ្ញុំចូលស្រុកគេចាប់ខ្ញុំយកដាក់គុកប៉ិនខ្ញុំត្រូវតែគោរពច្បាប់ខ្ញុំត្រូវតែចូលមកក្នុងស្រុកគេចាប់ដាក់គុកដូច្នេះខ្ញុំនៅតែបន្តដំណើរការគោរពច្បាប់តទៅទៀតហើយរឿងគុករឿងការបំផិត20គឺខ្ញុំអត់ខ្លាចឯតតោះហើយខ្ញុំគិតរឿងប្រយោជន៍ជាតិហើយធ្វើម៉េចធ្វើយ៉ាងដូចម្តេចត្រូវឲ្យអ្នកប្រជាតៃនឹងមានសង្ឃឹមឡើងវិញរស់ឡើងវិញហើយបន្តដំណើរនិងពង្រឹងលទ្ធិប្រជាតៃតទៅទៀតទាំងឯងសូមអរគុណត្រឡប់មកគោលនយោបាយចំនួន27ប្រការរបស់លោកវិញនៅលើចំណុចទី25លោកចង់បដូរប្រព័ន្ធបោះឆ្នោតនឹងទៅជាឯកតនាមនឹង 50% ហើយនឹងសមមាត្រនឹង 50% នៅថ្នាក់ក្រោមជាតិហេតុអីបានជាមិនដាក់ឯកតនាមទាំងអស់តែម្ដងទៅចាំបាច់មានពាក់កដាលតម្រាំនឹងសម្រេចថាកន្លែងណាទៅសមមាត្រកន្លែងណានៅឯកតនាមនឹងបាទបាទតាខ្ញុំចង់ជូនប្រជាប្រដ្ឋមានជំរឿអ្នកដែលមានគណៈបកហើយគេចង់ឈរក្នុងនាមជាគណៈបកគេឈរទៅហើយអ្នកណាដងឈរជានាមបុគ្គលផ្ទាល់ខ្លួនក៏ឈរទៅវាអត់មានបញ្ហាទេការពិបាកគឺធ្វើច្បាប់មួយទប់ស្កាត់កុំឲ្យអ្នកដែលបានជាប់ឆ្នោតហើយគាត់ធ្វើអីផ្លេសផ្ដាសតែប៉ុណ្្នឹងប៉ិនមិនមែនអ្នកឯង
សោកលុយគេបានคลายទៅជាច្វាយខែតឬក៏អ្វីមួយហើយធ្វើអីស្រេចតែចិត្តទៅអត់រួចទេពីព្រោះយើងមានគោលការណ៍សម្រាប់រាជរដ្ឋាភិបាលហើយក៏យើងមានអ្វីដែលត្រូវធ្វើឲ្យប្រទេសជាតិមានការរីកចម្រើនដែរហើយខ្ញុំអត់មានភ័យខ្លាចអ្វីទាំងអស់យើងត្រូវតែហ៊ានធ្វើទាំងពីរហ្នឹងណាបាទចំពោះខ្ញុំបាទសំណួរចុងក្រោយសោមួយពេលមួយនាទីឃើញមានលោកចង់ធ្វើជារៀបចំសមាជិកហើយការពិតសមាជិកមាននៅក្នុងរដ្ឋធម្មនុញ្ញរបស់ប្រទេសកម្ពុជាថានឹងរៀបចំប៉ុន្តែមកដល់ពេលនេះមិនទាន់មានហេតុអីបានជាលោកគិតថាលោកនឹងអាចធ្វើរឿងនេះតើវាផ្ដល់ផលប្រយោជន៍ដល់រដ្ឋាភិបាលលោកយ៉ាងម៉េចអ្វីដែលឆន្ទៈរបស់ខ្ញុំអ្វីដែលគេមិនហ៊ានធ្វើមិនបានធ្វើហើយខ្ញុំចង់ធ្វើអាហ្នឹងហើយសមាជិកគឺជាចំណុចមួយសំខាន់ណាសម្រាប់ជាបរតគ្រប់ទិសទីយ៉ាងហោចមួយឆ្នាំម្ដងដែលមានចាស្រាប់នៅក្នុងរដ្ឋធម្មនុញ្ញប៉ុន្តែគេអត់យកចិត្តទុកដាក់ហើយខ្ញុំបើបានខ្លាយទៅជានាយករដ្ឋមន្ត្រីខ្ញុំត្រូវមានសមាជិកនឹងចាំបាច់ទុកឲ្យប្រជាពលរដ្ឋចេញមតិហើយផ្ដាល់ដំណឹងឲ្យសមស្របទៅនឹងជីវភាពរបស់ខ្លួនហើយអ្វីដែលខាងតែប្រជាពលរដ្ឋចង់មានការប្រែប្រួលណាបាទសូមអរគុណលោកមុំសណងដូដែលឆ្លៀតពេលនេះចូលក្នុងសុទ្ធយោរបស់ VOA សូមថ្ងៃក្រោយអាសាចូលផងព្រួយក៏បាយគ្នាយូរក៏ខ្លាយទៅជាអ្នកដតីឯនេះឥឡូវហ្នឹងបាទពួកស្គាល់គ្នាយូរហើយបាទសូមអរគុណបាទបាទសូមជម្រាបលាបាទបាទអរគុណច្រើនលោកអ្នកនាងជាទីមេត្រីនៅក្នុងការផ្សាយរបស់ VOA នៅព្រឹកស្អែកនេះពីម៉ោង5ដល់ម៉ោង 5:30 នាទីសូមលោកអ្នកនាងរងចាំស្ដាប់សេចក្តីរាយការណ៍ព័ត៌មានថ្មីៗពីប្រទេសកម្ពុជាពីតំបន់អាស៊ីនិងពីជុំវិញពិភពលោកតទៅទៀតនេះលោកឈឹមសមេតនឹងជូនព័ត៌មានអន្តរជាតិសង្ខេបបញ្ចប់សូមអញ្ជើញលោកសមេតអរគុណក្រុមយោធាអ៊ីស្រាអែលបាននិយាយថាពួកគេបានបាញ់ទម្លាក់យន្តហោះចម្បាំងសេរីមួយគ្រឿងនៅខាងគេនេះនៅក្រៅពីយន្តហោះនេះបានបើកចូលក្នុងដែនអាកាសនៃប្រទេសអ៊ីស្រាអែលសេចក្តីថ្លែងការណ៍មួយដែលចេញផ្សាយដោយកងកម្លាំងការពារប្រទេសអ៊ីស្រាអែលហៅកាត់ថា IDF បាននិយាយថាកងទាហានអ៊ីស្រាអែលបានបាញ់កំជុចមីស៊ីលធុនផេតរ៉ូល2គ្រឿងទៅកាន់យន្តហោះប្រតិកម្មប្រយុទ្ធនេះនៅពេលដែលយន្តហោះនេះបានហោះចូលក្នុងដែនអាកាសនៃប្រទេសអ៊ីស្រាអែលកងកម្លាំង IDF បានតាមឃ្លាំមើលការហោះចូលរបស់យន្តហោះប្រតិកម្មប្រយុទ្ធស៊ីរីនេះដែលបានចូលក្នុងដែនអាកាសនៃប្រទេសអ៊ីស្រាអែលប្រមាណ2គីឡូម៉ែត្រសេចក្តីថ្លែងការណ៍នេះបានចែងថាបន្ទាប់មកក្រុមយោធានៃអ៊ីស្រាអែលក៏បានបាញ់កំជុចមីស៊ីលធុនប្រតិយុទ្ធដើម្បីទម្លាក់យន្តហោះនេះវិទ្យុយោធាអ៊ីស្រាអែលបានរាយការណ៍ថាយន្តហោះនេះបានត្រូវបាញ់ធ្លាក់នៅលើតំបន់ Golan Heights ដែលកាន់កាប់ដោយប្រទេសអ៊ីស្រាអែលហើយប្រហែលជាធ្លាក់នៅក្នុងតំបន់ដែលកាន់កាប់ដោយអាញាធិបតេយ្យសេរីនៅក្នុងផ្នែកម្ខាងទៀតនៃព្រំដែនចក្រមសហរដ្ឋអាមេរិកម្នាក់បានពន្យាពេលការចាប់ផ្ដើមការកាត់ក្តីអតីតប្រធានក្រុមអ្នកឃោសនាបោះឆ្នោតឲ្យប្រធានាធិបតីដូណាល់ត្រាំអំពីការចាប់ប្រកាន់តកតងនឹងការប្រព្រឹត្តបទល្មើសអំពីធនធានគីនិងពន្ធដាររហូតដល់ថ្ងៃទី31ខែកក្កដាគឺតិចជាងរយៈពេលដែលពួកមេធាវីរបស់លោកបានសុំពួកមេធាវីរបស់លោក Paul Manafort បានស្រស់ស្រាយអំមានការពន្យាពេលយូរដើម្បីទុកពីវេលាច្រើនជាងមុនឲ្យពួកគេពិនិត្យមើលឯកសាររាប់ពាន់ទំព័រអំពីហិរញ្ញវត្ថុរបស់លោក Manafort ប្រធានចៅក្រមក៏បានសម្រេចដែរថាពួករដ្ឋអាជ្ញាអាចផ្ដល់អភិឯកសិទ្ធិពីការចាប់ប្រកាន់ជាផ្លូវការដល់សាកសី5នាក់ដែលពួកគេចង់កោះហៅឲ្យមកឆ្លើយជាកសិនសាកសីប្រឆាំងនឹងលោក Manafort VOA កាលពីថ្ងៃច័ន្ទលោកប្រធានាធិបតីសហរដ្ឋអាមេរិក Donald Trump បាននិយាយថាលោកមិនបានបោះបង់អ្វីឲ្យប្រធានាធិបតីរុស្ស៊ី Vladimir Putin នៅក្នុងជំនួបកំពូលការពីសប្តាហ៍មុននៅក្នុងទីក្រុង Helsinki ប្រទេសហ្វិនឡង់ទីក៏ប៉ុន្តែគេនៅតែមិនទាន់ដឹងច្បាស់លាស់អំពីសេចក្តីល្អិតល្អន់នៃជំនួបទល់មុខគ្នារវាងមេដឹកនាំទាំងពីរនាក់នេះទេលោក Trump
បាននិយាយតាម Twitter ថាយើងបាននិយាយគ្នាអំពីអត្ថប្រយោជន៍ក្នុងពេលអនាគតសម្រាប់ប្រទេសទាំងពីរយើងក៏តាក់ទងគ្នាបានល្អដែលជាការល្អប្រសើរមួយលើកលែងតែសម្រាប់បណ្ដាញផ្សាយព័ត៌មានពុករលួយប្រធាននៃទៅប្រទេសក៏បានបន្ទោសបណ្ដាញផ្សាយព័ត៌មានធំធំថាជាព័ត៌មានคล้ายๆដោយលោកបាននិយាយគេថាបាននិយាយជាអវិជ្ជមានអំពីជំនួបរបស់លោកជាមួយនឹងលោកពូទីនលោកត្រាំនិងលោកពូទីនបានជួបគ្នានៅក្នុងបន្ទប់បិទទ្វារចំនួនជាង2ម៉ោងដែលមានតែអ្នកបកប្រែភាសារបស់អស់លោកនៅក្នុងបន្ទប់នោះជាមួយលោកទាំងពីរចាប់តាំងពីជំនួបនោះមកលោកត្រាំបាននិយាយថាលោកនិងលោកពូទីនបាននិយាយគ្នាអំពីការជាតិចាយរបស់រុស្ស៊ីក្នុងការបោះឆ្នោតប្រធានាធិបតីសហរដ្ឋអាមេរិកពីឆ្នាំ2016ការបញ្ឈប់ភេរវកម្មសកលសន្តិសុខសម្រាប់អ៊ីស្រាអែលសេចក្តីត្រូវការកាត់បន្ថយការប្រកួតប្រជែងខាងអាវុធនីក្លេអ៊ែររវាងសហរដ្ឋអាមេរិកនិងប្រទេសរុស្ស៊ីនិងការកាន់កាប់ឧបទ្វីបគ្រីមេរបស់ប្រទេសអ៊ុយក្រែនដោយរដ្ឋាភិបាលក្រុងមូស្គូកាលពីឆ្នាំ2014លោកប្រធានាធិបតីដូណាល់ត្រាំបានប្រកាសកាលពីថ្ងៃច័ន្ទថាលោកសប្បាយចិត្តណាស់ចំពោះល្បឿននៃការចរចាជាបន្តបន្ទាប់ជាមួយប្រទេសកូរ៉េខាងជើងដើម្បីបញ្ចប់កម្មវិធីអាវុធនីក្លេអ៊ែររបស់រដ្ឋាភិបាលក្រុងព្យុងយ៉ាងលោកបានថ្លែងយ៉ាងដូចនេះដើម្បីចានចោលបណ្ដាសេចក្តីរាយការណ៍ព័ត៌មានដែលនិយាយផ្ទុយទៅវិញនោះទីផ្សាយរបស់ VOA នៅវេលាយប់នេះចាប់ត្រឹមចាប់តែប៉ុណ្ណេះក៏ប៉ុន្តែលោកអ្នកនាងនៅអាចស្ដាប់ឬអានព័ត៌មានរបស់ VOA ឡើងវិញបានតាមរយៈគេហទំព័រ khmer.voanews.com